ផ្លូវចិត្តផ្លូវឆ្ងាយឲ្យកូនសុខសុវត្ថិភាពល្អចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះសូមចេញវីដេអូពេលយប់មួយបងប្អូនដោយសារអីគឺធ្វើគឺការហ្នឹងគឺប្រឡប់ភ័យចឹងនិយាយថាប្រឡប់ភ័យអារម្មណ៍ភ័យនៅក្នុងចិត្តណាដូចវីដេអូខាងមុខដែលបងប្អូនបានឃើញអញ្ចឹងម៉ែគាត់យកទឹកហើយនឹងធុក3ទសៃមកប្រោះព្រំពីលើខ្ញុំហ្នឹងដើម្បីកុំឲ្យខ្ញុំភ័យហ្នឹងដោយសារអីខ្ញុំជិះម៉ូតូមកពីយកកូននៅសាលាហ្នឹងក៏ជិះតាមផ្លូវហ្នឹងមានម៉ូតូមួយគ្រឿងហ្នឹងគាត់ជិះមកដូចថាគាត់ជិះពីមុខណាជិះពីជ្រះផ្លូវពីមុខយើងណាហើយគាត់ជិះហ្នឹងមានគាត់ជិះមកប្រឹកថាកម្ដៅមកបុកយើងបដ ாய் ហើយដល់ពេលអញ្ចឹងទៅអារម្មណ៍ខ្ញុំវានៅភ័យមកដល់ផ្ទះវិញក៏រៀបរាប់ប្រាប់ម៉ែពីការកំឡុងពេលដែលយើងភ័យណាយកប្រេងខ្យល់យកអីមកលាបកកផងលាបច្រមុះផងហើយមិនគ្រាន់តែថានិយាយប្រាប់គាត់ឲ្យគាត់ភ័យតាមទេប៉ុន្តែអត់ទេចង់និយាយថាអារម្មណ៍យើងពេលនោះវាភ័យមែនតើណាចឹងទៅចង់និយាយវាធូរនៅក្នុងចិត្តទៅហើយអូយបងប្អូននិយាយមានព្រលឹងចង់សក់ហ្មងអាពេលហ្នឹងសម្រាប់ទៅជិះមកដល់ផ្ទះហ្នឹងខ្ញុំញ័រដៃញ័រជើងហើយដល់ពេលចឹងទៅក៏អង្គុយចង់និយាយថារកការងារធ្វើឲ្យយើងបាត់ភ័យណាកុំឲ្យអារម្មណ៍ហ្នឹងវានៅដក់ជាប់ក្នុងខួរក្បាលក្នុងចិត្តទៀតណាអញ្ចឹងក៏យកតកូនដែលទិញការទៅយកកូនហ្នឹងប្រឹងថាធ្វើម្ហូបស្អែកទេតកូនហ្នឹងទុកឆាប្រេងខ្យងស្អែកត្រូវចិត្តស្អែកតែដល់ពេលអារម្មណ៍វានៅអត់ទាន់បាត់ភ័យវារកការងារធ្វើទៅហើយដល់ពេលម៉ែគាត់ឃើញខ្ញុំមុខមិនរេងរាំងដូចមុខរាំងភ័យណាមិនទាន់បាត់ស្រឡះក្នុងខ្លួនណាដល់ពេលអញ្ចឹងទៅគាត់ទៅលេខទឹកមកផ្ដាល់ធូប3ទសៃមកប្រោះព្រំឲ្យកូនបាត់ភ័យហើយអូយនិយាយមែនបងប្អូនអើយហ្នឹងថាជាតិនេះខ្ញុំសំណាងនិយាយដើមខ្លួនឯងតិចចាស់សំណាងទាំងថាមានឪពុកម្ដាយទាំងសងខាងទាំងម៉ែប៉ាបកាទាំងម៉ែប៉ាខាងប្តីអញ្ចឹងណាពុកម្ដាយក្មេកណាពុកគាត់សុទ្ធតែមនុស្សមានព្រមវិធធណាគាត់ចិត្តល្អស្រឡាញ់កូនមែនតើហើយក៏បីតែសាច់បកាសាច់ថ្លៃបងប្អូនខ្ញុំទាំងអស់អត់មានមួយណាដែលថាធ្វើឲ្យយើងចម្បែងចិត្តណាមិនថាជាតិនេះមិនសម្បូរសបាយរឿងទ្រព្យសម្បត្តិទុយកាក់មានបានអីដូចគេទេប៉ុន្តែខ្ញុំសម្បូរសបាយហោហៀហ្មងជាមួយនឹងអ្នកនៅជុំវិញខ្លួនណានេះចង់និយាយពីសាច់ញាតិរបស់យើងអ្នកនៅជុំវិញខ្លួនអ្នកចិត្តស្និទ្ធពួកគាត់សុទ្ធតែជាមនុស្សល្អទាំងអស់ហើយអញ្ចឹងទៅក្តីសុខអត់មាននៅណាឆ្ងាយទេគឺនៅតែក្នុងរង្វង់គ្រួសារយើងហ្នឹងឯងឥឡូវនិយាយប៉ុណ្ណឹងបានណាកុំឲ្យបងប្អូនហ្នឹងខ្ញុំនិយាយដើមខ្លួនឯងប្រាប់បងប្អូននៅក្នុងបណ្ដាញសង្គមអញ្ចឹងណាចូលមកនេះបងប្អូនអើយនេះសកម្មភាពនេះបងប្អូនម៉ែគាត់នេះដែរគាត់បារម្ភពីខ្ញុំដែរគាត់ភ័យថាឃើញមុខកូនម្រេចចឹងគាត់ភ័យគាត់ទៅទាញពុកយកមកប្រោះព្រំឲ្យយើងហើយពេលហើយទៅក៏មកអង្គុយចិត្តតកូនទៀតតែតកូនវាច្រើនណាអញ្ចឹងជម្រាបលាបងប្អូនត្រឹមហ្នឹងចា